Lần này ba mà đo tụt này nhom ban vậy nơi phun cao mắt hay tụt nhom chi nâng chi ban là hỗ trợ đo pi rồi nè ông anh trạc chia tròn hay anh lời ní tầm mong vậy cần vậy sai trên và tay mình nhiều cho nên là mình tay nhiều pít tròn xuất sân này nhiều bảo tay mình tập nhiều thủ sai nhom tay không mày nữa nhom trong lực sẽ là bông bông đó này mau lên ngày ban mà đo pi phun thang nhom mình là quạt xã hạ cung. Hey guys, welcome back to my channel. It's Chocolate Story. Okay, let me take you there. ជំរាបសួរអ៊ំពុំមីងបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ YouTube Chocolate Story ឬក៏រឿងរ៉ាវរបស់ Chocolate វីដេអូនេះដែរគឺខ្ញុំបានធ្វើដំណើរទៅខាងទន្លេសាបបងប្អូនទាំងអស់គ្នាដែលចេញដំណើរពីខាងភ្នំក្រោមទៅដំណើរដែលបញ្ញាផាយយើងជិះទៅមានរយៈពេលតិចហ្នឹងគឺមានតែទិញដូណាត់ញ៉ាំតាមផ្លូវទេវាងាយស្រួលញ៉ាំបានក្នុងឡានហើយលឿនទៀតអ៊ំពុំមីងបងប្អូនដែលអត់ទាន់បានចូលទៅមើលវីដេអូខ្ញុំមុនកុំភ្លេចចូលទៅមើលផងមានខុសឆ្គងកំហុសត្រង់ណាអីអាច comment ប្រាប់ខ្ញុំបានណា Feel free ក្នុងការ comment Your destination is on the left បើសិនជាអ៊ំពុំមីងពេញចិត្តវីដេអូបែបនេះអាចចែករំលែកតបានដាក់មេដៃហើយសញ្ញាកណ្ដឹងឲ្យខ្ញុំផងណាចំពោះហាងដូណាត់នេះដែរខ្ញុំស្ដាយមែនតើគាត់អត់មានអារបៀបដូច classic ដូចថាសតហ្មងណាដោយសារតែខ្ញុំអត់សូវជឿចិត្តញ៉ាំផ្អែមទេប៉ុន្តែវាមិនមែនជាបញ្ហាទេយូរញ៉ាំម្ដងក៏វាមិនអីដែរដោយសារតែខ្ញុំតอมផ្អែមអញ្ចឹងណាបងប្អូន environment នៅក្នុងហាងគាត់ស្អាតខ្លាំងមែនតើពេលអត់ភ្លៀងរត់តែស្អាតទៀតដូណាត់ហើយនឹងកាហ្វេគាត់ណាតម្លៃសមរម្យខ្លាំងណាស់បងប្អូនទាំងអស់គ្នាខ្ញុំទិញយ៉ាងច្រើនអស់តែ 30,000ឆ្ងាញ់សាច់ដូណាត់គាត់ឡើងតុនមានអារម្មណ៍ថាគាត់ធ្វើថ្មីហើយពេលខ្ញុំទៅទិញហ្នឹងគឺគេទិញច្រើនមែនតើពេលដែលខ្ញុំទៅហ្នឹងគឺដូចជាម៉ោង 7 ប៉ុន្តែគេទិញឡើងអស់ច្រើនខ្លាំងមែនតើពេលដែលខ្ញុំទៅហ្នឹងសល់តែបន្តិចនៅក្នុងទូហ្នឹងឯងlần nàyខ្ញុំបានមកដល់ទូកដែលខ្ញុំបាននិយាយនៅភ្នំក្រោមហ្នឹងនិយាយទៅទូកគេមានច្រើនប្រភេទខ្លាំងមែនតើហើយទូកខ្ញុំជីនឹងជីបានរហូតដល់200នាក់បាច់ភ័យថាអត់មានសុវត្ថិភាពអីទេពីព្រោះថាមិញនេះដែរគឺមានឡានដូចថាភ្ញៀវច្រើនណាភ្ញៀវអន្តរជាតិច្រើនហើយឥឡូវនេះតម៉ោង8ខ្សែជាងប៉ុន្តែមានភ្ញៀវច្រើនខ្លាំងមែនតើភ្ញៀវភិកច្រើនសុទ្ធសឹងដែរភ្ញៀវបរទេសមានតែភ្ញៀវគ្រួសារខ្ញុំទេខ្មែរហ្នឹងហើយគ្រួសារខ្ញុំរៀងច្រើនដែរខាងប៉ាខ្ញុំអញ្ចឹងណាអញ្ចឹងគាត់ទៅវត្តជុំគ្នាទាំងអស់គ្នាទៅក៏វារៀងសប្បាយវាអ៊ូអដែរហើយបងប្អូនជីដូនមួយប៉ាខ្ញុំគាត់រស់នៅលើទន្លេហ្នឹងហ្មងអញ្ចឹងទៅយើងអាចទៅញ៉ាំអាហារអីនៅផ្ទះគាត់បានណាចាំខ្ញុំថតពីសកម្មភាពហើយបងប្អូន Plex stay to video នេះផងពីព្រោះថាចង់និយាយថាបងប្អូនទាំងអស់គ្នា 80% ឯដែលមកតែសៀមរាបអត់បានមកនេះមកភាគច្រើនគាត់ទៅខាងអង្គរខាងអីផ្សេងអញ្ចឹងណាគាត់ទៅខាងប្រាសាទអីអញ្ចឹងទៅប៉ុន្តែគាត់អត់ដែរមានបទពិសោធន៍ជីទូកមើលថ្ងៃលិចឬក៏ទៅអីលើទូកនេះទេដោយសារតែនេះគឺជាបទពិសោធន៍ថ្មីខ្លាំងមែនតើហើយខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាមកលេងឲ្យបានម្ដងពីព្រោះថាខ្ញុំអាណិតគាត់សហគមន៍ខ្លាំងមែនតើដោយសារគាត់មានភ្ញៀវទេសចរអីច្រើនទៅនៅខាងភ្នំក្រោមនេះហ៎បងមានមួយចំហៀងទៅនៅខាងកំពង់ភ្លុកហ្នឹងមានភ្ញៀវទៅច្រើនភ្ញៀវខ្មែរយើងគាត់ទៅច្រើនណាប៉ុន្តែបើភ្នំក្រោមនេះតើតអ្នកស្គាល់ហ្មងមិនគាត់ទៅភាគច្រើនភ្ញៀវបរទេសគាត់ជិះទៅមើលថ្ងៃលិចអីអញ្ចឹងណាហើយបងប្អូនទាំងគ្នាដែលមកហ្នឹងណាអាចទិញមកហូបទិញអីយើងទុកញ៉ាំនៅលើទូទិញគ្រឿងស្រវឹងទិញអីដែលយើងចង់ទិញអញ្ចឹងណាបងប្អូនទាំងគ្នានិយាយទៅតានីជូនហ្មងថាសប្បាយខ្លាំងមែនតើអ្នកណាគេចង់ស្ទូចត្រីទៅមុជទឹកទៅហើយជាមួយនឹងអ្នកណាគេចង់ដូចថាជីទូកមើលអីញ៉ាំទៅនិយាយទៅ free ហ្មងខ្ញុំបានទៅហ្នឹង3 ដងហើយ3 ដងទាំងលើកនេះហើយគាត់ទៅតាំងពីនិយាយទៅគាត់ទៅរាល់ឆ្នាំហ្មងនិយាយទៅតាំងពីគាត់កាត់មកដល់សារតែឥឡូវនេះក៏3ឆ្នាំហើយភ្ញៀវទេសចរក៏បានមកច្រើនដែរបងប្អូនហើយខ្ញុំឃើញមានគ្រួសារខ្មែរពី3គ្រួសារទៀតក៏គេមកដែរសម្រាប់គ្រួសាររបស់ខ្ញុំធំអញ្ចឹងប៉ាខ្ញុំក៏បានជួលទូកនេះជីបាន200នាក់បងប្អូនទាំងអស់គ្នាធំតលេងមែនតែនអូខេតាឌីអ៊ំទៅហើយ ចំពោះវីដេអូវែងៗគឺខ្ញុំធ្វើនៅក្នុង YouTube ប៉ុន្តែបើសិនជាបងប្អូនទាំងគ្នាចូលចិត្តវីដេអូបែបខ្លីៗ comment ប្រាប់ខ្ញុំបានដោយសារតែពេលដែលខ្ញុំទៅខេត្តណាឆ្ងាយៗគឺខ្ញុំធ្វើវីដេអូវែងៗដើម្បីមើលទៅវា relax ហើយទុកជាអនុស្សាវរីយ៍សម្រាប់គ្រួសារខ្ញុំផងដែរសិនជាចូលចិត្តវីដេអូខ្លីៗអាច comment ថាធ្វើវីដេអូខ្លីៗថ្ងៃទី1ថ្ងៃទី2អី
អូខេខ្ញុំជូនតាមសំណងពតែម្ដងគ្រួសារប៉ាខ្ញុំច្រើនខ្លាំងមែនតែនអញ្ចឹងទៅយើងតើធ្វើសៀវម៉ៃឬក៏ម្ហូបផ្សេងដូចជាស្លការីអីជ្រលក់មួយនំប៉័ងបានទប់ជាប់ដោយសារបើម្ហូបផ្សេងយើងវាក្បាច់ក្បូរច្រើនពេកប៉ុន្តែបើស្លការីឬក៏សៀវម៉ៃយើងដួសដាក់ចានទៅគឺញ៉ាំបានភ្លាមតែម្ដង Sun is shining bright. We just go. Happy The waves are crashing gently. នេះសាច់មកអត់តន់អស់គ្នាផងបងប្អូននិយាយទៅហើយមានកម្មវិធីអីគ្រូសាប៉ាខ្ញុំ30តុកអីដឹងតែពេញហ្មងបងប្អូនគាត់ច្រើនខ្លាំងមែនតែម៉ាក់ខ្ញុំរៀងខ្សឹបតែចំពោះវីដេអូ vlog មួយនេះគឺខ្ញុំអត់ចង់និយាយអីច្រើនទេពីព្រោះថាចង់ឲ្យអ៊ំពូមីងបងប្អូនទាំងអស់គ្នាសប្បាយចិត្តក្នុងការមើលវីដេអូបែបរំសាយអារម្មណ៍ណាអត់សូវឮសំឡេងខ្ញុំនិយាយច្រើនហើយមើលពីទេសភាពនៅក្នុងស្រុកខ្មែររបស់យើងមិនថាកន្លែងណានៅកន្លែងណាអីទេត្រូវខ្យល់អញ្ចេះហើយមានភ្លៀងសាយតិចគឺកូនខ្ញុំគេងលក់ហ្មងទោះបីជាពេលទៅពេលព្រឹកហ្នឹងវារៀងរោគរាក់បន្តិចមែនប៉ុន្តែពេលដែលត្រឡប់មកវិញហើយមុជទឹកអីហ្នឹងគឺអត់មានភ្លៀងអីទេខ្ញុំសប្បាយចិត្តខ្លាំងមែនតែនដោយសារតែបើសិនជាភ្លៀងខ្លាំងនៅទន្លេហ្នឹងបងប្អូនទាំងអស់គ្នាគឺថាយើងមើលអីអត់ឃើញទាំងអស់យើងមើលឃើញតែទឹកទេត្រាយកោះអីគឺអត់ឃើញតែម្ដងពេលដែលខ្ញុំជិះទៅហ្នឹងមេឃវារលឹមតិចវាមានខ្យល់ហើយមានអារម្មណ៍ថាទឹកនេះដូចទឹកសមុទ្រខ្លាំងមែនតែនមានរលកទៀតทำมันเย็บแล้วเต้นมั้ย អត់ចោលបានថាអេសទៅគឺអត់អេសដដែលឡាពេលតុកថាអេសទៅគឺអត់ដល់កាត់ចោលទៅវិញ ចំពោះអ្នកតលេបែកខាងនេះវិញគាត់ចូលចិត្តធ្វើប្រហុកហ្នឹងអញ្ចឹងពេលដែលម៉ាក់ខ្ញុំទៅម៉ាក់ខ្ញុំកំងប្រហុកគេម្ដងគឺ50គីឡូអីបងប្អូនទាំងគ្នាចាយគឺគាត់ទុកញ៉ាំតែម្ដងឬក៏គាត់ចែកជូនអ្នកណាដែលគាត់ខ្វះខាតអីអញ្ចឹងណាបងប្អូនប្រហុកសាច់ត្រីកាភ្លាញនេះឆ្ងាញ់ខ្លាំងខ្ញុំនិយាយមែនខ្ញុំចូលចិត្តដែរឥឡូវនេះយើងក៏បានមកដល់វត្តហើយវត្តនេះដែលខ្ញុំប្រាប់បងប្អូនទាំងគ្នានៅក្នុង TikTok ឬក៏ Facebook ហ្នឹងថាវត្តនេះគឺកំសត់ខ្លាំងមែនតើមានមនុស្សមកតែពេលជុំបិណ្ឌអីអញ្ចឹងទេពេលខែទឹកកោកាពេលខ្លះសឹងតែអត់មានអីឆាន់ផងភ្ញៀវបរទេសហាពេលផឹកអញ្ចឹងអត់សមមានទេប៉ុន្តែពេលល្ងាចអីសបោខ្លាំងណាស់មិនថាចិនកូរ៉េជប៉ុនអីឬក៏ប៉ែកខាងអឺរ៉ុបអីអញ្ចឹងគឺសបោមែនតើដោយសារតែពួកគាត់មកមើលថ្ងៃលិចអាហារពេលថ្ងៃរបស់ខ្ញុំបានជាមួយនឹងនំបញ្ចុកស្លការីមួយតាពាំងជ្រក់ឆ្ងាញ់ខ្លាំងហើយជាមួយនឹងមីសួរមួយចានទៀតខ្ញុំនិយាយមែននៅលើទឹកអញ្ចេះគឺដាក់អស់តែម្ដងញ៉ាំច្រើនអត់ដឹងខ្លួនទេឥឡូវនេះកំពុងតែធ្វើដំណើរទៅរកកន្លែងងូតទឹកកន្លែងណាដែលទឹករៀងស្អាតយើងអូខេជាមួយឲ្យក្មេងៗឬក៏ចាស់ៗគាត់ងូតទឹកណាសបោអ្នកមកមែនតែនពេលល្ងាចគាត់មកមុជទឹកមកមើលថ្ងៃលិចដូចខ្ញុំបាននិយាយអញ្ចឹងហើយគ្រួសាររបស់ខ្ញុំហ្នឹងគឺមុជទឹកសប្បាយខ្លាំងមែនតែនប៉ុន្តែខ្ញុំអត់បានមុជទេពីព្រោះថាខ្ញុំជាប់ប្អូនហើយអូនតាមខ្ញុំទៀតហើយខ្ញុំក៏អត់ចាស់ហែទឹកដែរអញ្ចឹងទៅខ្ញុំចង់មុជពាក់កណ្ដាលអត់ចង់មុជពាក់កណ្ដាលអញ្ចឹងក៏សម្រេចចិត្តថាខ្យល់មុជមកទៅអត់ងូតទឹកក៏បានប្រានីញ៉ាំដែរចាប្រានីនេះឆ្ងាញ់មកពូជីដូនមួយខ្ញុំគាត់ដុតណាប៉ុន្តែគាត់ដុតរៀង over បន្តិចអញ្ចឹងទៅញ៉ាំឆ្ងាញ់ដូចគ្នាគ្រាន់តែថាវាអត់សូវមានសំណើមល្អ
ធ្វើដំណើរដល់គោកវិញហើយខ្ញុំស្រឡាញ់អូនពីរនាក់សងខាងនឹងមែនតែខ្ញុំឲ្យគាត់ម្នាក់10000ដោយសារគាត់ជាក្មេងហើយគាត់មានទឹកចិត្តជួយអញ្ចឹងណា10000សម្រាប់ពួកគាត់ច្រើនខ្លាំងមែនតែនតាមពិតទៅខ្ញុំនៅត្រូវធ្វើវីដេអូអំពីស្នួលទៅសៀមរាបទៀតប៉ុន្តែគ្រាន់តែថាខ្ញុំចង់ធ្វើវីដេអូមួយនេះឲ្យហើយដោយសារវារៀងវែងដែរហើយនេះគឺជាផ្នែកមួយនៃតំបន់ទេសចរនៅក្នុងខេត្តសៀមរាបដូចគ្នាពេលឡើងមកដល់គោកគឺខ្ញុំអស់កម្លាំងមែនតែអញ្ចឹងឆ្ពោះទៅរកតែលងូតទឹកឲ្យសម្រាប់បន្តិចផងដែរពួកអាហារពេលល្ងាចគឺខ្ញុំបានទិញគ្រឿងសមុទ្រនឹងជាប់កតែនឹងដែលគេឃើញគេ review នៅក្នុងTikTok ហ្នឹងមកបងប្អូនគ្នានៅក្នុង Facebook អីហ្នឹងប៉ុន្តែខ្ញុំទៅរៀងឆ្ងាញ់ដែរអត់ខកបំណងទេនៅកន្លែងគាត់គិតជាគីឡូអញ្ចឹង1គីឡូគ្រឿងសមុទ្រតម្លៃត្រឹមតែ40000រៀលទេប៉ុន្តែបើសិនជាដាក់មួយបកង50000ប៉ុន្តែខ្ញុំអត់ចូលចិត្តបកងដែរខ្ញុំយកតែគ្រឿងសមុទ្រធម្មតាទៅទិញ1គីឡូគឺញ៉ាំឆ្អែតហ្មងចំពោះខ្ញុំទិញ1គីឡូគាត់ free អាំងហើយមានទឹកជ្រលក់មានបន្លែអីអញ្ចឹងណាបងប្អូនទាំងអស់គ្នាប៉ុន្តែបើសិនជាម្ហូបផ្សេងៗខ្ញុំក៏អត់ដឹងដែរហើយនិយាយទៅឆ្ងាញ់ហ្មងឆ្ងាញ់យើងអាចខ្លែងបានអូយចាក់ប្រធានណានេះប៉ុន្តែនិយាយមែនខ្លែមហើយយើងកេងនៅអូតាក៏វាគ្មានអីខុសដែរយើងមិនមែនបើកបរពេលស្រវឹងអីណាអាហារពេលល្ងាចខ្ញុំមានតែប៉ុណ្្នឹងនិយាយទៅខ្ញុំចូលចិត្តអីស្រួលខ្ញុំមកចូលចិត្តអីអង្គុយចាំរាប់ម៉ោងអីអត់រេខ្យល់វីដេអូមួយនេះក៏បានដល់ទីបញ្ចប់ដែរអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាកុំភ្លេច Subscribe ហើយ Share វីដេអូខ្ញុំផងណាបាយបាយ